តាគិតថាមេដឹកនាំខ្មែររូបណាដែលល្អជាងគេក្រោយឆ្នាំ1900មេដឹកនាំខ្មែរទាំងអស់ល្អជាងគេហើយដែលល្អបំផុតហ្នឹងគឺសម្ដេចហ៊ុនសែនណាបានជានៅស្រុកខ្មែរសប្តាហ៍ថ្ងៃអ្នកណាក៏ស្រឡាញ់សម្ដេចហ៊ុនសែនដែរណាហើយដោយសារស្រឡាញ់សម្ដេចហ៊ុនសែនហ្នឹងហើយបានតែហ៊ានសៀមនឹងវាចំណែនហើយដល់តែហ៊ានសៀមវាចំណែនវាវាយអត់ឈប់ហ៊ុនសែនថាវាយទៅអញអត់មានឲ្យកូនអញទៅច្បាំងផងណាអត់មានឲ្យកូនអញទៅច្បាំងផងហើយអញបាញ់ទៅអញបញ្ជូនតែកូនអ្នកអរគុណអញទៅច្បាំងនោះអញ្ចឹងហើយសៀមវាថាចំធ្វើចំណែននឹងហ៊ុនសែនវាយហ៊ុនសែនធ្វើបង្ើយហ៊ុនសែនប្រាប់ហើយបន្ទាត់ក្រហមអញកំណត់ហើយឯងចូលមកនងច័ន្ទអញយកប្រជាជនស៊ីវិលទៅទប់ឯងឯងបាញ់ក្របចោអញថតរូបបានអញផ្ញើមក Washington ឲ្យ lobby អញប្តឹងអាមេរិកថាឯងខូចខើឯងបាញ់ប្រជាជនស៊ីវិលអញថតយកចងក្រងឯកសារអញប្តឹងឯងអូខេហើយធ្វើអញណាអញរៀបចំដាក់ឲ្យដបងប្រជាជនភៀសខ្លួនឲ្យតកាយយកបលាលោហែងកាត់លក់ធ្វើអេចាយណាវៀតណាមបងលុយអេចាយឲ្យអញហើយធ្វើអីអញណាអានសេះណាឯងចូលមកអញដាក់ BM21 ទៅណាដាក់ចុះដាក់ឡើងឥឡូវហ្នឹងរង្វង់មូលអនុស្សាវរីយ៍តាអ៊ុំណាឥឡូវឈ្មោះតាប៉ែកតាអ៊ុំឥឡូវគាត់ដូរឈ្មោះដាក់ឈ្មោះតាប៉ែកខ្ញុំតែលេហ្វូនទៅសួរគាត់តាកែងតាឯងឈ្មោះអ៊ុំហ៎ចំណែកតាប៉ែកនេះខ្ញុំហើយគេហៅអាប៉ែកណាហ៊ុនសែនថាអាប៉ែកភ្នែកវិសាយតាអ៊ុំគាត់ថាខ្ញុំដឹងហើយលោកសុកសុគន្ធប៉ុន្តែបើមិនឲ្យពេកហ្មងអាសៀមឡើងមកហ៊ុនសែនដាក់ BM21 ទៅដល់ពេលតាសែនឡើងមកអាសៀមដាក់ BM21 មកដាក់ទៅដាក់មកឥឡូវនេះមានតាអ៊ុំឯណាទៀតខ្ញុំនឹងឈ្មោះអ៊ុំពេកអញ្ចឹងហៅកាត់ខ្មែរថ្ងៃក្រោយទៅលក់ដូររស់នៅអានសេះហ្នឹងត្រូវហៅថាទួលនឹងទួលអីទួលតាពេកអាហ្នឹងមួយទៅណាវាលអន្ត្រីណាខ្ញុំទៅសួរថាអន្ត្រីអើយមិនដែរណោះអត់ទេបងខ្ញុំអត់អីទេខ្ញុំឈ្មោះអន្ត្រីពេកហេនៅស្រុកអាមេរិកមានអន្ត្រីតងោលហើយចុះនៅខាងស្រុកខ្មែរនោះមិនមានអន្ត្រីពេកដែរថាបងអើយណាងាកទៅសៀមដាក់ក្រាំងបងងាកទៅខាងហ៊ុនសែនក្រាំងទៅក្រាំងមកឥឡូវទៅពេកហើយវាលទៅពេកអន្ត្រីទៅពេកណាអន្ត្រីទៅពេកបើវាយគ្នាតទៅទៀតណាព្រះវិហារគេហៅថាព្រះទៅពេកអត់មានអាលុំបងសន្ទូចហ្នឹងទេថ្ងៃក្រោយប្រាសាទហ្នឹងវារៀបដល់ដីទៅគេហៅប្រាសាទគេហៅថាព្រះតពេកណាវាទៅជាតពេកឃើញទេហើយចុះតាមន់ណាបន្តិចទៀតបើវាយនេះបន្តិចទៀតមន់ពេកហើយចុះតាកបីឥឡូវវាទៅជាកបីតពេកណាហើយចុះនងច័ន្ទភូមិជោគជ័យជោគពេកហើយចុះព្រៃច័ន្ទព្រៃពេកពេលហ្នឹងណាយើងបានសក់ហើយព្រោះសុទ្ធសាធទៅពេកណាអូខេអាហ្នឹងចឹងសំណួរមុនគេងចង់ដឹងគំនិតរបស់តារបបតាលន់ណុលមិនដួលរលំរបបតាលន់ណុលមិនដួលរលំមានអ្វីកាត់ឡើងរដ្ឋាភិបាលសាធារណរដ្ឋខ្មែររបស់លោកលន់ណុលណាចៅគឺជាថ្មបាក់តាំងពីចាត់បដិសន្ធិមកគឺរដ្ឋាភិបាលលោកលន់ណុលជាថ្មបាក់អត់មានថាជោគជ័យអីទេព្រោះលន់ណុលគាត់ស្មោះត្រង់នឹងសីហនុពេកសីហនុឲ្យគាត់ធ្វើអីគាត់ធ្វើអញ្ចឹងគាត់ក៏ទទួលថ្មបាក់នឹងមកណាមិនមែនដោយសារពុកអលួយទេថ្មបាក់ការដែលថាពុកអលួយហ្នឹងណាបើប្រៀបធៀបនឹងសម្ដេចតេជោឥឡូវគាត់មិនលៀនណាលន់ណុលតែមួយទេសង្គមតេជោសែនពុកអលួយមិនលៀនភាគរយសាធារណរដ្ឋមិនបាន 1% ផងគេចោទថា Sustain Fernandez លួចលុយរាប់រយលានដុល្លារទៅស្រុកបារាំងអត់ពិតទេ Sustain Fernandez ងាប់ជាអ្នកក្រនៅស្រុកបារាំងទេគេថាលន់ណុលលួចលុយរាប់លានលន់ណុលដកលុយតែ1លានទេ
ដកលុយពីធនាគារសាធារណរដ្ឋខ្មែរតែ1លានទេលន់នល់អត់មានលុយទេក្រោយលន់នល់ងាប់ឆ្នាំ85ប្រពន្ធក្រោយរបស់លន់នល់នេះរស់នៅវេទនាកូនរបស់លន់នល់អាខ្លះជក់អភិញ្ញាណកច្ឆាអត់មានអាណាមួយរៀនបានទេលន់នល់នៅសល់តែកូនស្រីមួយទេដែលបានសុខសប្បាយនឹងលន់នល់វេទនាណាស់ទទួលថ្មបាត់ណាមន្ត្រីទាំងអស់នៃសាធារណរដ្ឋខ្មែរពុកអលួយបានត្រឹមតែដបស្រាហិនស៊ីទេមន្ត្រីទាំងអស់សក់សុទ្ធសខនទៀបបែនអត់សួងសេកសំអៀតអីអត់មានលុយទេអញ្ចឹងបើប្រៀបធៀបអំពើពុកអលួយនៅក្នុងសម័យសាធារណរដ្ឋខ្មែរមួយនៅក្រោមសម្ដេចហ៊ុនសែនវា1លានហើយលុយដែលជំពាក់អាមេរិកកាំង200លានដែលសប្ងៃមានការប្រាក់ឡើងរហូតដល់500លានជាងនេះមិនមែនដោយការចោទប្រកាន់ថាខ្ចីលុយគេមកទិញកាភ្លើងច្បាំងទេគឺជាលុយជំនួយសេដ្ឋកិច្ចពីព្រោះកាលនោះទីក្រុងភ្នំពេញអីក៏ត្រូវខ្មាំងពាត់ដូច្នេះអត់មានមធ្យោបាយអ្វីក៏ត្រូវប្រើប្រាស់ជំនួយសេដ្ឋកិច្ចផងហើយត្រូវការប្រាស់ទិញប្រេងទិញអីយកមកប្រើផងក៏5ឆ្នាំហ្នឹងជំពាក់គេជាង200លានដូច្នេះកូនចៅជំនាន់ក្រោយក៏ត្រូវគេលាងខួរក្បាលណាក៏ត្រូវតែលាងខួរក្បាលឲ្យជឿថាលន់នល់នេះជាអ្នកបង្កើតសង្គ្រាមក្រោយថ្ងៃទី24ខែមិនិនាឆ្នាំ70គឺយួនវាយលន់នល់ក្នុងរយៈពេល72ម៉ោងពាក់កណ្ដាលប្រទេសកម្ពុជារតនគិរីមណ្ឌលគិរីកចេះស្ទឹងត្រែងមកចំណែកនៃកំពង់ចាមតាកែវយួនយកអស់លីងអត់មានខ្មែរក្រហមមកក្របទេយួនវាយយកទាំងអស់ដូច្នេះអ្វីដែលលោកហ៊ុនសែននិយាយក្នុងម៉ៃក្រូហ្វូនគឺនិយាយតាមយួនវាប្រាប់ហើយចំណែកឯក្មេងៗជំនាន់ក្រោយនិយាយតាមគេប្រាប់មកលន់នល់កំសត់ណាមុនឆ្នាំ85គាត់ស្លាប់គាត់ស្កាត់ជួបសេនុប៉ុន្តែខ្មែរយើងបំបែកបំបាក់គ្នាបងវាយដានអត់ឲ្យសេនុជួបលន់នល់សេនុលន់នល់ចង់ជួបសេនុហ្នឹងគាត់តែក្រាបសំពះសេនុទេល្ងងដល់ប៉ុណ្ណឹងលន់នល់គាត់ល្ងងដល់ប៉ុណ្ណឹងគាត់ចង់ក្រាបសំពះសេនុគេចាក់រុកអត់ឲ្យជួបទេរហូតដល់ហើយទៅលន់នល់គាត់ស្លាប់ឆ្នាំ85ទៅនឹងអញ្ចឹងតើកម្ពុជាអាចបាត់ដីដែរទេតាកម្ពុជាអត់ចេះបាត់ដីទេអត់ចេះបាត់ដីទេដីអត់ដែលបាត់ទៅណាទេកូនមិនបាននិយាយអញ្ចឹងឡំភូរឿងដីវាអត់ចេះបាត់ទេអ្វីដែលប្រែប្រួលនៅកម្ពុជាទី1គឺប្រជាសាស្ត្រមានន័យថាជនជាតិគេមករស់នៅលើដីយើងគេតស៊ូគេស្វិតស្វានគេក៏คล้ายទៅជាពលរដ្ឋកម្ពុជាចំណែកខ្មែរយើងក៏ចេះល្ងងទៅយូរទៅក៏នៅហ្នឹងមិនទៅណាទេបើគាត់ថាវាដីវាអត់បាត់ទេណាចំណែកឯរដ្ឋាភិបាលបរទេសគេរស់នៅយូរទៅគេឃើញសង្គមហ្នឹងវាពិបាកពេកគេក៏ចូលធ្វើការរដ្ឋាភិបាលគេចូលធ្វើប៉ូលីសធ្វើ PM ធ្វើអីសោះគ្រូយូរទៅថ្ងៃក្រោយគេធ្វើនាយករដ្ឋមន្ត្រីហើយនៅពេលដែលជនជាតិដតីคล้ายទៅជាពលរដ្ឋកម្ពុជាបានคล้ายទៅជានាយករដ្ឋមន្ត្រីពេលហ្នឹងប្រទេសយើងចម្រើនវិញយើងអត់បាត់ដីទេអ្វីដែលយើងកែប្រែគឺឈាមជ័រទេណាអនាគតលោកហ៊ុនសែនមិនយូរទេពីព្រោះអីពីព្រោះការតពូជមិនបានជោគជ័យទេអ្វីដែលបានជោគជ័យគឺជនជាតិដទៃទេដែលគេបន្តចំនួនដំបូងក្រោយ7មករាកូនចៅរបស់អតីតយាកុងមួយចំនួនបានចូលមករស់នៅជាមួយម៉ែឪខ្លួននៅកម្ពុជាអាយុ6ឬក៏10ឆ្នាំបូក46 47ឆ្នាំកូនយួនទាំងអស់នោះបានកើតចៅទួតទៅហើយពួកកូនវាច្រើនដែរពួកគេក៏បានរៀនសូត្រចេះដឹងហើយពួកគេនិយាយប្រាប់ខ្ញុំថាគេអត់ចូលចិត្តសម្ដេចហ៊ុនសែនទេពីព្រោះសម្ដេចហ៊ុនសែនគាត់អត់ព្រមធ្វើឲ្យមូលដ្ឋានដឹកនាំល្អទេឆ្នាំ2017ពួកកូនចៅយាកុងអស់នោះប្រាប់ខ្ញុំថាបងអើយពូអើយ
ông ơi nhóm ọt bọc nào ao CPP tê nhóm bọc nào ao xong cua chiết đam bấy đô không sẵn cắt CPP thơ ba bộ nhóm này mình men thơ ba tại mai tê xong bay tập bộ mọ bộ nhóm Việt Nam có thơ ba đài cào bị bọc nào dạ pu live bên YouTube và mà bọn chết mà bọn bu nổi nè mờ bộ nhómពួកខ្ញុំមករស់នៅក្នុងកម្ពុជាខ្ញុំគ្រប់ច្បាប់ខ្ញុំស្រឡាញ់ខ្មែរខ្ញុំធំនៅស្រុកខ្មែរខ្ញុំចង់ឲ្យមេឃុំចៅសង្កាត់អីជួយបម្រើសេវាកម្មប្រទេសតែពួកនឹងពុកលួយឲ្យធ្វើបាបណាហើយមិនមែនធ្វើបាបពួកខ្ញុំទេធ្វើបាបទាំងអស់ដល់អញ្ចឹងទៅយើងក៏បោះឆ្នោតឲ្យឃុំសង្កាត់សង្គ្រោះជាតិឆ្នាំ2018ហ៊ុនសែនដកបញ្ជាឲ្យដកបានបោះឆ្នោតពីយួនដកបានបោះឆ្នោតពីយួនក៏យួននៅតែបន្តធ្វើការសមាគមយួននៅកម្ពុជារហូតដល់រៀបចំបង្កើត micro entertain ណាហើយយួននៅកម្ពុជាខិតខំសពគ្រប់រកស៊ីធ្វើការរហូតដល់មកនៅនឹងព្រំដែនខាងលិចពួកគេទាំងអស់ហ្នឹងគឺចង់ធ្វើជាពលរដ្ឋល្អឥឡូវនេះគេឃើញប្រទេសជាតិដែលគេរស់នៅហ្នឹងវាបាក់ពេកគេក៏ចូលធ្វើទាហានធ្វើប៉ូលីសធ្វើ PM ធ្វើនគរបាលធ្វើសន្តិសុខធ្វើសូរិយោដីធ្វើតុលាការគេធ្វើគ្រប់កន្លែងហើយគេអត់ស្អប់ទឹកដីឲ្យគេរស់នៅនឹងទេគេចង់ធ្វើឲ្យទឹកដីហ្នឹងមានសេចក្តីយុត្តិធម៌មានសេរីភាពមានការចេះដឹងឈប់ស៊ីចូលគឺពួកគេបោកនឹងខ្មែរយើងខ្លះដែលភ្ញាក់ខ្លួនអញ្ចឹងថ្ងៃមុខគេនឹងហើយជាអ្នកដឹកនាំប្រទេសបោកនឹងបងប្អូនកូនចៅណាដែលភ្ញាក់ខ្លួនពីអីគឺឈប់ចូលឈប់អួតហើយនឹងឈប់ fake ចំណែកអ្នកដែលចូលអ្នកដែលអួតអ្នកដែល fake អ្នកហ្នឹងធ្លាក់ចុះទៅក្រោមអត់ទៅណាទេនៅតែស្រុកខ្មែរយើងប៉ុន្តែចុះក្រោមអ្នកដែលគេខ្មែរណាដែលគេអត់ចូលអត់អួតហើយអត់ fake គេឡើងបាទគេឡើងអញ្ចឹងទៅអនាគតសម្ដេចហ៊ុនសែនគាត់មិនអាចបានជោគជ័យទេពីព្រោះអីពីព្រោះកង្វះសមត្ថភាពនៅពេលថ្មីសម្ដេចហ៊ុនម៉ាណែតអំពាវនាវឲ្យមានសាមគ្គីជាតិបើសាមគ្គីជាតិយើងអត់ធ្វើបាបគ្នាយើងទេណាយើងអត់ធ្វើបាបគ្នាយើងទេយើងត្រូវតែកុំចាប់កុំចងគ្នាយើងគ្រាន់តែសៀមវាយយើងចាប់ចងរឿងដែលឈឺចាប់ជាងគេមានក្មេង2នាក់ខ្ញុំឃើញគេចាប់គេចោទថាជាចារកម្មរបស់សៀមគេឲ្យគ្នាលុតជង្គង់ឲ្យគេចងគេថតវីដេអូឲ្យគេសម្លុតបងប្អូនក្រុមគ្រួសារគេប្រាប់ថាជាទាហានខ្មែរចុះហេតុដូចម្ដេចបានជាធ្វើអំពើហ្នឹងណាអំពើហ្នឹងវាជាអំពើខ្មែរក្រហមធ្វើតាំងពីទសវត្សរ៍ទី60សម័យខ្ញុំពាក់វ៉ែនតាគេយកទៅសម្លាប់ចោលដៃលលោងគេយកទៅសម្លាប់ចោលសាច់សគេយកទៅសម្លាប់ចោលគ្រាន់តែសៀមវាយប្រហែលថ្ងៃខ្មែរយកស្នៀតខ្មែរយកអំពើខ្មែរក្រហមមកប្រើក្មេង2នាក់នឹងជាទាហានណាសុកចិត្តឲ្យលុតជង្គង់ឲ្យប្រាប់តែឯងត្រូវតែឆ្លើយមួយអញណាយកកំភ្លើងមកបងប្អូនតើសម្ដេចហ៊ុនម៉ាណែតកសាងសាមគ្គីភាពជាតិអាម៉េចបើយើងឲ្យអំពើព្រៃផ្សៃនឹងកើតឡើងណាបងប្អូនឃើញក្មេង2នាក់គេចាប់ចងដៃទៅក្រោយឲ្យលុតជង្គង់ហើយគេឲ្យសារភាពទេបងប្អូនជឿថា F16 នឹងត្រូវការមនុស្សចង្អុលទេបច្ចេកវិទ្យាយន្តហោះ Gripen និង F16 អត់មានមនុស្សចង្អុលទេហើយការផ្លោងកំភ្លើងធំដាក់ទីតាំងកងទ័ពមិនត្រូវការមនុស្សចុចសញ្ញាទេអត់ត្រូវការទេការសម្គាល់បន្ទាយកងទ័ពនិងបណ្ដុំកងទ័ពអត់មានត្រូវការទេចុះហេតុដូចម្ដេចបានជាគ្រាន់តែច្បាំងគ្នា 5-6 ថ្ងៃខ្មែរយកអំពើព្រៃផ្សៃមកប្រើដាក់លើគ្នាឯងណាមិនបានយើងធ្វើអញ្ចឹងដាក់លើគ្នាឯងមិនបានអញ្ចឹងណាមិនបានយើងធ្វើអញ្ចឹងដាក់លើគ្នាឯងបងប្អូនអញ្ចឹងបងប្អូនអើយបើសម្ដេចហ៊ុនម៉ាណែតចង់បាន
សាមគ្គីភាពជាតិណាវាតល់តែឈប់ចាប់ចោលវាយ5ថ្ងៃដំបងចាប់អាចារ្យឌីដាក់គុកបាត់ណាចាប់គេដាក់គុកបាត់រហូតដល់ឥឡូវបងប្អូនដឹងក្មេងខ្មែរយើងដែលអត់មានខុសអីសោះចាប់ដាក់គុកណាមុនច្បាំងគ្នាចាប់ស្រីលក់លេមេកទឿនោះដាក់គុកដោយសារសែននិយាយពុំអត់ត្រូវសែនមិនត្រូវចាប់នេះដាក់គុកណាហើយលេរបស់គ្នាសិតតែខុសគុណភាពហើយចង់លក់តាំងពីយូរមកមិនខុសវាមិនអន្ទឹមខុសឥឡូវបងប្អូនអំពើអយុត្តិធម៌ទាំងឡាយនេះតើយើងអាចកសាងសាមគ្គីភាពជាតិបានទេចម្លើយថាមានការលំបាកណាបងប្អូនយើងមិនអាចកសាងសាមគ្គីភាពជាតិបានទេត្រង់នេះហើយជាវាសនាដែលលោកហ៊ុនសែនមិនអាចកសាងតំណពូជបានទេទាល់តែអនុញ្ញាតឲ្យលោកហ៊ុនម៉ាណែតគិតឲ្យមែនតែនកែតម្រង់ការគ្រប់គ្រងណាកែតម្រង់ការគ្រប់គ្រងណាកែតម្រង់ការគ្រប់គ្រងឲ្យបានណាកែតម្រង់ការគ្រប់គ្រងឲ្យបានអូខេណាកែតម្រង់ការគ្រប់គ្រងឲ្យបានអញ្ចឹងហើយបងប្អូនដែលមកជេរខ្ញុំអីហ្នឹងណាតិចទេមនុស្ស4លានជាងមើលខ្ញុំមនុស្សតែ200-300នាក់ទេមកជេរហើយបងប្អូនគិតថាជេរខ្ញុំហ្នឹងអាមហារីកខ្ញុំវាកាច់ខ្ញុំងាប់លឿនជាងមុនទេអត់ទេតែវាត្រូវងាប់ហើយតែបងប្អូនទេអ្នកជេរខ្ញុំតែងាប់នឹងក្របផ្លោងនោះឬក៏ងាប់នឹងហ៊ុនសែនធាក់នោះណាអូខេឬក៏ងាប់នឹងពួក CPP វាជន់នោះហើយសូម្បីតែ CPP ដូចគ្នាហ្នឹងក៏ងាប់នឹងគេជន់ដែរខ្ញុំងាប់នឹងមហារីកស្រុកអាមេរិកគេដាក់ថ្នាំគេអត់ឲ្យឈឺទេគេឲ្យបិទភ្នែកទៅបាត់ណាហើយបងប្អូនចិត្តអាក្រក់ម្លេះមកជេរខ្ញុំអាសូរតែខ្ញុំនឹងទៅធ្វើបាបបងប្អូនចុះខ្ញុំនិយាយការពារទឹកដីខ្ញុំនិយាយឲ្យក្មេងរៀនខ្ញុំនិយាយឲ្យយើងសម្អាតអំពើពុករលួយខ្ញុំនិយាយឲ្យយើងនឹងមានការលូតលាស់ផ្នែកសេដ្ឋកិច្ចវាមិនបានបងប្អូនមកជេរខ្ញុំមានន័យថាបងប្អូនកំពុងតែធ្វើនៅអំពើបាបហ្នឹងបើមិនត្រូវក្របផ្លោងថៃទេវាត្រូវហ៊ុនសែនជន់ប្រកាច់ណាហើយមិនបានច្បាស់ម៉េចបងប្អូនណាមនុស្សនៅស្រុកខ្មែរណា 90% ធ្លាក់ខ្លួនក្រចំណែក 10% មានលុយចាយ10លានជាតិមិនអស់សង្គ្រាមប្រហែលថ្ងៃនេះណាសេដ្ឋកិច្ចយើងអាឡូម៉ាលីគេអត់ប្រាប់ទេផ្នែកទេសចរណាយើងអស់មកចំហៀងប្រទេសដោយសារយន្តហោះថៃតម្លាក់ក៏បែកណារឿងឆ្លោះគ្នានេះដោយសារស៊ីត្រាវសោះយើងអត់ដឹងទេហើយមកខឹងខ្ញុំចំណែកដែនសមុទ្រខ្ញុំប្រាប់ថាដែនសមុទ្រណាអានេះយួនវាធ្វើផ្លូវចូលចំណែកអារឿងបតីទៀតខ្ញុំប្រាប់ខ្ញុំថាអានេះវាជារឿងណាអានេះណាខ្ញុំបញ្យល់ឲ្យម្នាក់ឈ្មោះអីច័ន្ទនីហ្នឹងដែលមកហៅខ្ញុំឲ្យថ្វាយអង្គមស្បត់យកវាធ្វើគ្រូហ្នឹងខ្ញុំបញ្យល់វាពីភេអញ្ញនេះបងប្អូនទៅមើលណាវាថាអាខ្ពង់រាបដែនសមុទ្រខ្មែរឆ្នាំ72ខែកក្កដាថ្ងៃទី1ហ្នឹងគឺជាសម័យមិនបងប្អូនអាហ្នឹងគឺជាសេចក្តីប្រកាសនៃរដ្ឋអធិបតេយ្យភាពណាតោះហ្នឹងបងប្អូនគិតមើលអញ្ចឹងបណ្ដឹងសិនចុះណាឥឡូវនេះខ្ញុំមានដំណឹងល្អធ្លាក់មកមិញមកដល់ខ្ញុំទោះបីខ្ញុំងាប់យប់នេះក៏ដោយវាជាជំងឺរបស់ខ្ញុំហើយមានអាអ្នកមកជេរខ្ញុំថាខ្ញុំបើខ្ញុំមនុស្សល្អមិនកើតមហារីកយេអញហើយចុះស្ដេចឆាលទី3នៅអង់គ្លេសគាត់កើតមហារីកហើយគាត់មិនល្អស្អីហើយចុះហ៊ុនសែនឆែកភ្នែកហ្នឹងគាត់មានអាក្រក់អីមិនក៏គាត់ឆែកភ្នែកណាហើយកូនគាត់ហ៊ុនម៉ាណីហ្នឹងក្បាលទៅពេកហ្នឹងវាមានខុសអីអូខេមនុស្សយើងកើតមកធម្មជាតិតាក់តែងហើយមិនក៏មកធ្វើបាបគ្នាខ្ញុំទទួលថាខ្ញុំកើតមហារីកដោយសារខ្ញុំស៊ីវាអាក្រក់ខ្ញុំមានបានទៅធ្វើបាបបងប្អូនណាមកពីខ្ញុំស៊ីអាក្រក់ហ្នឹងបាទខ្ញុំកើតមហារីកណាហើយបងប្អូននាំគ្នាបន់ឲ្យសៀមវាងាប់ហើយចុះអាអ្នកប្លន់ដីបងប្អូនបន់30ឆ្នាំមិនឃើញវាងាប់ណាហើយបងប្អូនមួយទៀតបន់ឲ្យប្រទេសសៀមវាអលំអលាយណាឃើញទឹកលិចវាបន់វាអលំអលាយហើយចុះបើទឹកនឹងលិចដល់យើងមិនសយធំបងប្អូនបន់ឲ្យយួននឹងវាអលំអលាយឥឡូវយួនវាប្រងមកខាងលិចហើយណាហើយបងប្អូនមកស្អប់ខ្ញុំមានទៅឆក់ប្លន់បងប្អូនណា
គ្នានិយាយរឿងព្រំដែនទឹកដីសមុទ្រដើម្បីឲ្យយើងនឹងបានស៊ីបានចាយហើយខ្ញុំនឹងស្រឡាញ់ហ៊ុនសែនដូចមាសដូចពេជ្រហើយគាត់សិតតែផ្កាយព្រឹកតែត្រូវប្រាប់គាត់ថាអំណាចរបស់គាត់វារង្គើហើយចុះបើស្រឡាញ់គាត់មិនឲ្យប្រាប់គាត់អីម៉េចឥឡូវប្រាប់អត់បងអំណាចបងឯងសៀមវាយ2ដងណាអង្គើណាបងណាបងឯងមានតប7-10ម៉ឺននាក់ណាបងប៉ុន្តែតបដើរលេងហឺហាច្រើនតបមន្ត្រីរាជការច្រើនតបអ្នកមានចំណែកតបច្បាំងមានតែកូនអ្នកក្រទេណាបងកាលបងឯងធ្វើខ្មែរក្រហមបងឯងដឹងវេទនាប៉ុណ្ណាណាអញ្ចឹងនៅពេលដែលបងឯងអត់គិតណាបងឯងអាតប7-10ម៉ឺននាក់នោះអត់មានច្បាំងទេណាបើសិនជាអាចកំពង់ភូវនាថសៀមវាច្បាំងបន្តទៅទៀតបងឯងមានទាហានណាច្បាំងណាហើយចំនួនទាហានពលីកម្មណាចំនួនទាហានដែលពលីកម្មសិតតកូនអ្នកក្របងអើយហើយបងឯងឲ្យគ្នាស៊ីអំបុកណាមុនសង្គ្រាមនៅខេត្តព្រះវិហារគេតែងតាំងបងឯងឲ្យធ្វើអគ្គភស្តុភារហើយបងឯងឲ្យគ្នាស៊ីអំបុកហើយមិនមែនបងឯងរៀបអំបុកឲ្យគ្នាស៊ីទេបងឯងប្រាប់ឲ្យប្រជាជនប្រមូលអំបុកយកទៅឲ្យទាហានស៊ីបងឯងគួរណាស់អង្គុយ30ថ្ងៃស៊ីអំបុកផឹកទឹកសាក់មើលបងឯងនឹងក្តៅងាប់ហើយបងឯងនឹងក្តៀនអាចជួសអាចមកចិនឈាមបងឯងនឹងកើតកម្ដៅក្នុងខ្លួនចុះតែហ៊ានដែលកំពុងច្បាំងបងឲ្យឯងទៅស៊ីអំបុកមិនបងណាហើយចុះអង្កាំងដែលលក់ស្រូវអត់ដាច់ហ្នឹងបងឯងមិនក៏មិននឹកឃើញធ្វើអំបុកស្ងាត់ជ្រាបលក់ស្រូវអត់ដាច់កាលហ្នឹង1គីឡូ500លក់អត់ដាច់ណាយើងគិតមកអញ្ចឹងស្រឡាញ់គាត់ណាហើយបងប្អូនមកជេរខ្ញុំហ្នឹងខ្ញុំឆាប់ងាប់ហើយចុះបើខ្ញុំងាប់ទៅហ្នឹងបងប្អូនហ្នឹងអាសមុទ្រហ្នឹងបងប្អូនបានមកវិញអញយ៉ាប់ហើយចុះអាដីសៀមបាយឡើងទៅងោលហ្នឹងបានមកវិញបងប្អូនហឹង្សាពេកអើយអាណិតខ្ញុំខ្លះទៅបាននេះហឹង្សាពេកហើយណាខ្ញុំនិយាយនឹងឲ្យហ៊ុនសែនលាយអត់ទេឲ្យកូនចៅហ៊ុនសែនលាយអត់ទេគ្រាន់តែខ្ញុំមិនចេះលិតផ្លោកហ៊ុនសែនតែប៉ុណ្្នឹងតាខុសគ្នាតែប៉ុណ្្នឹងគ្នាកើតមករៀនសាលាអត់លុញផ្លោកខ្ញុំចូលសិក្សាតាំងពីបឋមដល់មធ្យមសិក្សានៅស្រុកខ្មែរមកសិក្សាថ្នាក់ឧត្តមនៅស្រុកអាមេរិកណាខ្ញុំអត់ដែលរៀនខាងលុញផ្លោកណាហើយបើសិនជាខ្ញុំខុសត្រឹមអត់ចេះលុញផ្លោកដល់ប៉ុណ្្នឹងឯងចំណែកចិត្តខ្ញុំមិនដែលស្អប់អ្នកណាទេអើយឥឡូវនេះតំណែងល្អមកដល់ខ្ញុំបញ្ញាប់ចាត់ចែងកិច្ចការខ្ញុំបន្តិចហើយនឹងទៅធ្វើបាយឲ្យឆ្កែស៊ីត្រូវអាំងសាច់មាន់ឲ្យឆ្កែស៊ីអាំងសាច់មាន់ឲ្យឆ្កែស៊ីសូវ៉ាន់មហារាជមិនគួរឲ្យខ្លាចទេខ្លាចតែមហារួមសូវ៉ាន់ត្រូវនិយាយចេះមហារាជមិនគួរឲ្យខ្លាចទេពីព្រោះវារាជធំបើខ្មែរមានមហារាជដៃខ្មែររាជដែលខ្លាចជាងគេជំងឺមហារួមណាដូចពងតចឹងបើពងតយើងធំយើងមានសំណាងណាប៉ុន្តែបើពងតយើងតូចអត់មានអ្នកណានិយាយរកយើងទេបូតាពូនិយាយលេងទៅកូនណៃស្មានអញជេរអញនិយាយលេងណាអញដែលស្អប់អាណាមាត់អញមិនអញ្ចឹងស៊ីអំបិលស៊ីប្រហុកដល់មកស៊ី hamburger ហ្នឹងនិយាយអញ្ចឹងឯងដឹងហើយអញនិយាយត្រង់ហ្នឹងអញ្ចឹងហើយបានតែសែនគាត់និយាយគាត់ថាអាតាបែកភ្នែកនិសាយខូចចុយម៉ាយលពិលលពូចគេរកតែមនុស្សអញ្ចឹងនៅស្រុកខ្មែរងើបលិតអោនលិតងើបលិតហ្នឹងគេមិនត្រូវការណាលិតហ្នឹងណាដូចបើកឡានអញ្ចឹងកាលណាយើងកាន់ចង្កូតឡានយើងត្រូវភ្នែកយើងត្រូវមើលសក់កុកអាហ្នឹងគេហៅអ្នកបកែបើកឡានបើកឡានកាន់ចង្កូតឡានធ្វើអញ្ចឹងបុកគេងាប់ណាអាហ្នឹងវាអញ្ចឹងណាអញ្ចឹងខ្ញុំជំរាបលាណាបងប្អូនណាជំរាបលាជួបបងប្អូនជំរាបលាណាបងប្អូនណាជំរាបលាបងប្អូនខ្ញុំនិយាយប៉ុណ្ណឹងខ្ញុំមានតំណែងល្អបន្តិចខ្ញុំទៅទទួលតំណែងល្អហ្នឹងសិនណាបងប្អូនជំរាបលាអរគុណដែលបានចូលមកស្ដាប់កំសាន្តអូខេជំរាបលា